រទស្សនិកជនជាទីគោរពនៅយប់ថ្ងៃទី13ខែធ្នូឆ្នាំ2020ក្រុមហ៊ុនស្រាវជ្រាវអវកាស SpaceX របស់លោក Elon Musk បានធ្វើការបាញ់បង្ហោះគ្រាប់រុយកែប្រភេទ Falcon 9ដើម្បីធ្វើការនាំយកផ្កាយរណបចំនួនថ្មីដែលមានឈ្មោះថា SiriusXM ទៅកាន់តារាវិថីនៅយប់ថ្ងៃអាទិត្យទី13ខែធ្នូឆ្នាំ2020ក្រុមហ៊ុនស្រាវជ្រាវអវកាស SpaceX របស់លោក Elon Musk បានធ្វើការបាញ់បង្ហោះគ្រាប់រុយកែប្រភេទ Falcon 9ដើម្បីដឹកជញ្ជូនយកផ្កាយរណបចំនួនថ្មីដែលមានឈ្មោះថា SiriusXM ទៅកាន់តារាវិថីយោងតាមការចេញផ្សាយរបស់សារព័ត៌មាន BBC នៅថ្ងៃទី14ខែធ្នូបានឮដឹងថាការបាញ់បង្ហោះរបស់ SpaceX លើកនេះបានក្លាយជាការបាញ់បង្ហោះជោគជ័យលើកទី25សម្រាប់ក្រុមហ៊ុនរបស់លោក Elon Musk នៅក្នុងឆ្នាំ2020នេះគួរជម្រាបផងដែរថាផ្កាយរណប Sirius SM ចំនួនថ្មីកម្រិត 1300 class មួយនេះនឹងអាចផ្ដល់ក្នុងការពង្រឹងសវត្ថភាពក្នុងការចែកចាយសេវាកម្មបែបកំសាន្តព្រមទាំងព័ត៌មានជាសម្លេងនៅទូទាំងតំបន់អាមេរិកខាងជើង